នេះគឺជាទូរស័ព្ទដែលមានតម្លៃកម្រិតមធ្យមប៉ុន្តែមានកាមេរ៉ាគោលដូចទៅនឹងទូរស័ព្ទកម្រិតកំពូលហើយគេអាចរក្សាតម្លៃវាអត់ឲ្យលើស$500នោះទេកាមេរ៉ាក្រៅរបស់វាប្រើបច្ចេកវិទ្យា Ultra Chroma Sensor ចាប់យករូបភាពបានពណ៌ត្រឹមត្រូវដូចធម្មជាតិនិងកាមេរ៉ា Selfie 2គ្រាប់50 megapixel AI Portrait មិនថាអ្នកស្រឡាញ់ការថតរូបបែបដំណើរកម្សាន្តឬក៏ជាអ្នកលក់អនឡាញដែលឧស្សាហ៍ថតរូបផលិតផលផ្ញើឲ្យភ្ញៀវមើលនោះទេទូរស័ព្ទនេះនឹងជួយឲ្យអ្នកទាំងអស់គ្នាថតរូបទទួលបានពណ៌ធម្មជាតិដូចពិតៗអញ្ចឹងហើយនេះគឺជា Huawei Nova 14 series ស្ទើរតែគ្រប់ model ទូរស័ព្ទរបស់ Huawei គឺគេតែងតែបញ្ចូលបច្ចេកវិទ្យាថ្មីជានិច្ចជាពិសេសគឺផ្នែកកាមេរ៉ារបស់វាតែម្ដងហើយលើកនេះក៏អត់ខុសគ្នាដែរចឹងឥឡូវយើងចាប់ផ្ដើមចេញពីផ្នែកកាមេរ៉ារបស់ Huawei Nova 14 Pro នេះទៅមុន Nova 14 Pro មានកាមេរ៉ាក្រោយ3គ្រាប់គឺកាមេរ៉ាគោលកម្រិតច្បាស់50 megapixel ដែលមាន focal length 24 mm ប្រើ sensor ប្រភេទ All-YYB color និងមាន aperture អាចបិទបើកពី f1.4 ទៅ 4.0 និងទប់លំនឹងដោយ OIS កាមេរ៉ានេះធ្វើការរួមគ្នាជាមួយនឹង Ultra Chroma Camera ដែលមានសមត្ថភាពបែងចែកពណ៌បាន 1.5 លាន spectral channel ដើម្បីកណនា white balance ក៏ដូចជា thin និងទាញ dynamic range បានត្រឹមត្រូវហើយជាលទ្ធផលរូបថតដែលថតចេញមកមានពណ៌ត្រឹមត្រូវដូចធម្មជាតិជាង smartphone ដែលគ្មានបច្ចេកវិទ្យា Ultra Chroma នេះហើយខ្ញុំក៏បានយកវាទៅធៀបជាមួយនឹង Pura 80 Ultra ឃើញថា color វាកណនាចេញមកគឺដូចគ្នាចំណុចនេះវាអត់សំខាន់សម្រាប់តែអ្នកថតរូបបែបដើរលេងកម្សាន្តនោះទេប៉ុន្តែបើយើងនិយាយអំពីអ្នកលក់ផលិតផល online វិញគឺវាសំខាន់ដូចគ្នាដោយសារតែយើងអាចថតរូបផលិតផលរបស់យើងដូចជាកៅអៅឬក៏គ្រឿងសម្អាងនឹងផ្ញើភ្ញៀវមើលហើយភ្ញៀវរបស់យើងគាត់បានឃើញពីពណ៌ផលិតផលពិតៗអញ្ចឹងគាត់អត់មានការរំពឹងទុកខុសពីផលិតផលរបស់យើងនោះទេកាមេរ៉ាទី2គឺជា telephoto 3គុណដែលមាន resolution 12 megapixel ប្រើ focal length 70 mm មាន sensor All-YYB color ដូចគ្នាដែលមាន aperture f2.4 ទប់លំនឹងដោយ OIS កាមេរ៉ាទី3គឺជា ultra wide camera ដែលមាន resolution 8 megapixel focal length 16 mm aperture f2.2 ដែលអាច auto focus បានគ្រប់ lens ទាំងអស់គឺគាំទ្រការប្រើមុខងារ ultra speed snapshot ដែលផ្ដោតខ្លាំងទៅលើការថតសកម្មភាពលឿនចាប់យក moment ល្អៗជាពិសេសគឺការថតរូបកូនរបស់យើងនឹងតែម្ដងពីដើមឡើយខ្ញុំតែងតែនិយាយប្រាប់អ្នកទាំងអស់គ្នាថាកាមេរ៉ាក្រោយគឺជាកាមេរ៉ាល្អបំផុតបើសិនជាយើងចង់ថតរូបឲ្យបានគុណភាពខ្ពស់ឬក៏យើងយកមកថត vlog ថត content អីជាដើមប៉ុន្តែចាប់ពី model នេះទៅខ្ញុំគិតថាយើងមិនចាំបាច់ថតកាមេរ៉ាក្រោយដោយពិបាកមើលខ្លួនឯងឃើញទៀតនោះទេព្រោះថាកាមេរ៉ា selfie លើកនេះយើងអាចថតបានច្បាស់ហើយទូលាយជាងមុនទៀតកាមេរ៉ា selfie ទី1មានកម្រិតច្បាស់50 megapixel focal length 21 mm aperture f2.2 ដែលអាច auto focus បានវាងាយស្រួលដល់ការថត selfie និងការថត vlog មែនទែនកាមេរ៉ា selfie ទី2មានកម្រិតច្បាស់8 megapixel មាន focal length 52 mm aperture f2.2 ដែលអាច zoom បាន2គុណហើយក៏អាចថតរូបបែប portrait បានស្អាតផងដែរកាមេរ៉ា selfie ទី2នេះគឺវាល្អមែនទែនសម្រាប់អ្នកដែលចូលចិត្តថតរូបឲ្យដៃគូប៉ុន្តែបែរអេក្រង់ឲ្យគាត់មើលរូបខ្លួនឯងណាហើយខ្ញុំទៅណាក៏អាសាឃើញអ្នកថតបែបហ្នឹងអញ្ចឹងដែរអញ្ចឹងយើងប្រើ lens 2គុណនេះបើក portrait mode គឺល្អមែនទែនចំណុចល្អមួយទៀតរបស់កាមេរ៉ា selfie នេះគឺយើងអាចបើកមុខងារ ultra speed snapshot បានដូចគ្នាដូច្នេះការថត selfie ជាមួយសកម្មភាពលឿនមិនមែនជាឧបសគ្គទៀតនោះទេនិយាយតាមត្រង់ទៅខ្ញុំមិនមែនជាអ្នកចូលចិត្តថតរូប selfie អីប្រហែលទេប៉ុន្តែជាមួយនឹង Nova 14 Pro នេះឃើញថាវាផ្ដល់បទពិសោធន៍នៃការថតរូប selfie បានងាយស្រួលជាងមុនហើយវាក៏ថតបានច្បាស់ដែរអញ្ចឹងវាធ្វើឲ្យខ្ញុំមានទំនុកចិត្តក្នុងការថត selfie ជាងមុនរៀងច្រើនដែរណាមួយការថតវីដេអូគឺយើងអាចថតបានដល់កម្រិត 4K 30 fps គ្រប់ lens ទាំងអស់តែម្ដងមិនថា lens selfie ឬក៏កាមេរ៉ាគោលនោះទេចំណុចនេះវាក៏ជួយដល់អ្នកដែល live លក់ផលិតផលជាមួយនឹងកាមេរ៉ាមុខផងដែរព្រោះថាកម្រិតវីដេអូវាខ្ពស់អញ្ចឹងការ live ក៏ទទួលបានគុណភាពខ្ពស់ដូចគ្នាតែទោះជាយ៉ាងណាក៏ដោយខ្ញុំនិយាយតាមត្រង់ហ្មងការថតរូបគឺមិនដែលថតមកឲ្យបាន perfect គ្រប់ពេលនោះទេតែងតែពេលខ្លះខុសទឹកមុខពេលខ្លះចាប់ប្លង់អត់សូវបានល្អឬក៏ពេលខ្លះអ្វីៗបានល្អហើយបែរជាជាប់រូបអ្នកដទៃឬក៏ជាប់វត្ថុដែលយើងអត់សូវចង់បានដូច្នេះ Huawei ក៏មិនចោលដែរមុខងារ AI retouch ដែលមានដូចជា AI remove AI best expression និង AI កែប្លង់ឲ្យត្រង់ជាដើមចំពោះអេក្រង់យើងទទួលបានទំហំ 6.78 អ៊ីងជាប្រភេទ LTPO 120Hz OLED 10-bit ដែលអាចបង្ហាញពន្លឺបានខ្ពស់បំផុតរហូតដល់ 1200 nits និងមានដង់ស៊ីតេអេក្រង់ 447 ppi នេះគឺជាអេក្រង់ដែលមានគុណភាពខ្ពស់មួយដែលអាចបង្ហាញរូបភាពបានច្បាស់ត្រជាក់ភ្នែកនិងរអិលព្រិលតែម្ដងមិនថាការមើលបណ្ដាញសង្គមមើលវីដេអូឬក៏លេងហ្គេមនោះទេហើយការកាន់ថតរូបនៅខាងក្រៅក៏មានពន្លឺភ្លឺល្អដែរអេក្រង់ល្អបូកផ្សំជាមួយនឹង stereo speaker ដែលឮខ្លាំងនិងបញ្ចេញសំឡេងបានណែនល្អធ្វើឲ្យការកម្សាន្តរបស់យើងគឺជក់ចិត្តមែនទែនជាមួយនឹងបងច្រើនអងមកហើយ It's not too late for either of you. Fight A! You don't have to do what Luther...
Nova 14 Pro មាន RAM 12GB និងទំហំផ្ទុក 512GB ជាមួយនឹងថាមពលថ្ម 5500 mAh ដែលគាំទ្រការសាកល្បឿនលឿនរហូតដល់ 100W ជាមួយនឹងដុំសាកដែលមានស្រាប់នៅក្នុងប្រអប់ Nova 14 Series ឆ្នាំនេះក៏មានប្អូនមួយទៀតដែរគឺ Nova 14 ដែលមានលក្ខណៈស្តៀងគ្នាច្រើនប៉ុន្តែចំណុចខុសគ្នាដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺរូបរាងរបស់ Nova 14 ប្រើរចនាបថកែមអេក្រង់រាបស្មើចំណែក Nova 14 Pro ប្រើរចនាបថកែមអេក្រង់រាងមូលបន្តិចប៉ុន្តែយើងឃើញថាវាស្មើជ្រុងសងខាងនិងលើក្រោមស្មើគ្នាល្អដែលអាចនិយាយបានថាវាតាក់ភ្នែកម្យ៉ាងដែរគួរបញ្ជាក់ផងដែរថាចំពោះអ្នកប្រើឧបករណ៍ផ្សេងៗរបស់ Huawei នឹងទទួលបានបទពិសោធន៍ Ecosystem ដ៏ល្អជាមួយនឹង Neuralink Technology ដែលវាអាចភ្ជាប់ពីឧបករណ៍មួយទៅកាន់ឧបករណ៍មួយទៀតបានយ៉ាងលឿនហើយ Nova Series លើកនេះក៏មានភ្ជាប់មកជាមួយនឹង Wi-Fi 7 មកជាមួយផងដែរបើសិនជានៅផ្ទះឬក៏កន្លែងធ្វើការរបស់យើងមាន router ប្រភេទ Wi-Fi 7 នេះគឺជាការល្អមែនទែនបើនិយាយពីការប្រើប្រាស់ app វិញបច្ចុប្បន្ន Huawei បានសម្រួលឲ្យការប្រើប្រាស់ Gbox កាន់តែមានភាពងាយស្រួលជាងមុនហើយថែមទាំងអាចទាញយក Google App និង Play Store មកដាក់នៅលើ Home Screen ដោយការប្រើទូរស័ព្ទ Android ទូទៅអញ្ចឹងដែរអញ្ចឹងនេះគឺជាបទពិសោធន៍មួយចំនួនដែលខ្ញុំទទួលបានពី Huawei Nova 14 Series មួយនេះចំពោះបងប្អូនវិញយល់យ៉ាងណាដែរចំពោះទូរស័ព្ទ model នេះសូម comment នៅខាងក្រោមឲ្យខ្ញុំបានដឹងពីមតិយោបល់របស់បងប្អូនទាំងអស់គ្នាផងហើយយើងនឹងជួបគ្នាវីដេអូក្រោយបាយបាយ